មនុស្សគ្រប់គ្នាគឺអាចក្លាយជាអ្នកដឹកនាំសំកុំប្រមាថមនុស្សជាតិនេះដែលកើតមកគ្រាន់តែមានជីវិតនៅលើលោកមនុស្សជាតិនេះបានកើតមកត្រូវដឹកនាំកូនរបស់ខ្លួនត្រូវដឹកនាំសហគមន៍របស់ខ្លួនត្រូវដឹកនាំមនុស្សជាតិរបស់ខ្លួនធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សជាតិដែលបានកើតមកគឺមានសំណាងល្អណាស់ដែលមានពួកយើងជាមនុស្សចង់ជួយពួកគាត់ឲ្យក្លាយទៅជាអ្នកដឹកនាំប៉ុន្តែអ្នកដឹកនាំដែលយើងប្រាថ្នាគឺជាឪពុកម្ដាយនៃមនុស្សជាតិមិនមែនគ្រាន់តែជាឪពុកម្ដាយនៃកូនរបស់យើងនោះទេកូនក្មេងដែលកើតមកវាខុសផ្ទៃមាតាវាអត់ចង់ជ្រើសទេប៉ុន្តែវាអត់មានសិទ្ធិក្នុងការជ្រើសចឹងហេតុអីបានគ្នាគ្រាន់តែខុសផ្ទៃមាតាត្រូវមានវាសនាខុសគ្នាចឹងវាមនុស្សជាតិត្រូវតែស្រឡាញ់មនុស្សជាតិបើមនុស្សជាតិមិនស្រឡាញ់មនុស្សជាតិតើមនុស្សស្រឡាញ់អីចឹងហើយយើងមានកំណត់ខិតខំធ្វើយើងមានមហិច្ឆតាឬក៏យើងមានជំនឿថាជាចំណុចនៃការចាប់ផ្ដើមមួយប្រសិនបើអ្នកទាំងអស់គ្នាអាចអានទស្សនាវដ្តីនឹង10ដងគឺនឹងคล้ายជាអ្នកដឹកនាំបើមិនคล้ายទាំងមូលក៏คล้ายខ្លះៗដែរហើយនឹកឃើញនៅពេលដែលមានបញ្ហានៅក្នុងការដឹកនាំមានបញ្ហានៅក្នុងគ្រួសារមានបញ្ហានៅក្នុងការងារសូមមេត្តានឹកឃើញដល់ទស្សនាវដ្តីនេះពីព្រោះសត្វតែបណ្ដំនេះបីដាគំនិតឬក៏ទស្សនៈរបស់ពិភពលោកខ្មែរយើងក៏យើងបានសម្រាំងបរទេសយកមកបញ្ចូលគ្នាចឹងមានន័យថាអាចជួយជាការសម្រេចចិត្តជួយជាផ្លូវជួយធ្វើឲ្យយើងមានភាពនឹងនោនៅច្បាស់លាស់ក្នុងការធ្វើអ្វីមួយតាមបីមោទនងភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្ស